Susday primary computer 101 ថ្ងៃនេះខ្ញុំសូមបង្ហាញគន្លឹះមួយដើម្បីបិទកុំឲ្យ Facebook automatic play video របស់អ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាគ្រាន់តែមកចូលមកកាន់ផ្នែក video មកវាធ្វើការ play តែម្ដងនេះឃើញទេខ្ញុំគ្រាន់តែ scroll មកវាធ្វើការ play តែម្ដងអញ្ចឹងនៅពេលហ្នឹងគឺវាចំណាយនៅ bandwidth របស់អ្នកទាំងអស់គ្នាអានេះ play អត់ឮសំឡេងអញ្ចឹងបើកមកក៏ play ឮសំឡេងអញ្ចឹងបើសិនបើអ្នកប្រើអ៊ីនធឺណិតនៅសាធារណៈវាឮសំឡេងរំខានដល់អ្នកដទៃឬក៏អ្វីដែលអ្នកមិនចង់បង្ហាញឲ្យអ្នកដទៃឮឬក៏អីចឹងទៅទីអ្វីដែលសំខាន់មួយទៀតគឺវាកាត់បន្ថយនៅកាលណាអ្នកបិទ auto play កុំឲ្យវា play វានឹងកាត់យើងអាចកាត់បន្ថយនៅការប្រើប្រាស់ data នៅលើអ៊ីនធឺណិតជាពិសេសទៅលើ mobile data របស់អ្នកទាំងអស់គ្នាកុំឲ្យអស់លុយច្រើនអញ្ចឹងទៅអូខេឥឡូវយើងចូលទៅមើលទាំងអស់គ្នាខ្ញុំនឹងបង្ហាញនៅលើកុំព្យូទ័រផងដែរណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាបើក Facebook មកហើយយើងចូលទៅកាន់នេះនៅលើ iPhone ចូលទៅកាន់ tab នេះមកនៅលើ Android ក៏ដូចគ្នាដែរអ្នកស្វែងរក setting របស់អ្នកគ្នានៅលើ Facebook setting របស់អ្នកទាំងអស់គ្នាចូលមកកាន់ setting ណាចូលមកកាន់ setting ហើយយើង scroll មករកពាក្យថានេះ video and photo នេះកន្លែង media section នេះយើងយក video and photo អញ្ចឹងយើង click កន្លែង video and photo ហ្នឹងមកអូខេអញ្ចឹងមកដល់ផ្នែកនេះជាផ្នែកសំខាន់ video and photo អូខេអញ្ចឹងមិញនេះដោយសារវាមាន auto play យើងឃើញ video setting មាន auto play អញ្ចឹងនៅនេះយើងអាចមានជំរឿនច្រើនក្នុងការកំណត់ play បើយើងយក on mobile data and Wi-Fi អញ្ចឹងមានន័យថាទោះអ្នកយើងប្រើ 3G 4G អីក៏ដោយបើកមកដល់វា auto play Wi-Fi ក៏ auto play តែបើយើងយកតែ Wi-Fi only នៅពេលដែលយើង connect Wi-Fi បានវា auto play តែខ្ញុំយក never ណាភាសាខ្ញុំអត់ចង់ឲ្យវាក្រ scroll មកខ្ញុំអត់ចង់មើលផងវាចាប់ដើម play តែម្ដងនេះណាអញ្ចឹងអានឹងយើងអាចកំណត់កន្លែងនេះ never auto play video ណាយកកន្លែងជំរឿនមួយនេះជំរឿនទី3អូខេនៅកន្លែងនេះចំណុចផ្សេងទៀតដែរអ្នកអាចplay around ជាមួយវាទាក់ទងនឹងវីដេអូនៅពេលដែលអ្នក upload វីដេអូឲ្យវាយកជាលក្ខណៈ HD មានន័យ high quality អញ្ចឹងវីដេអូអ្នកថតមកច្បាស់ហើយអញ្ចឹងទៅឲ្យវា upload ទៅ quality ខ្ពស់តែម្ដងណាដូចគ្នាដែរចំពោះរូបភាពយើងចង់ឲ្យវា upload នៅ high quality គឺយើង click យក upload HD នឹងដូចគ្នាណាហើយ review motion នេះទាក់ទងនឹង CD photo ឯងបើសិននេះអាច play around ជាមួយវាបានមួយទៀតវីដេអូនៅខាងលើ sound setting អញ្ចឹងវីដេអូដែលយើង play ដែលជួនកាលវា auto play ហ្នឹងឲ្យវាឮសំឡេងអត់នេះអញ្ចឹងបើវាចាប់ដើម play មក with sound ឬក៏អត់ឲ្យវាឮសំឡេងចាប់ដើម play តែយើងចុចកន្លែងកណ្ដឹងឲ្យវាឮសំឡេងបានវាចាប់ដើមឥឡូវខ្ញុំយក never auto play ណាឥឡូវខ្ញុំពុះមកឃើញវាអត់ auto play ទេឃើញតែខ្ញុំ click Okay you see that okay we starting out real nice and trendy are you nervous you got like an audience right there you got like people ខ្ញុំអញ្ចឹងវាអត់ឮទេអូខេឥឡូវយើងចូលទៅមើលនៅលើកុំព្យូទ័រម្ដងថាតើនៅលើកុំព្យូទ័រយើងធ្វើបែបម៉េចដើម្បីអាចធ្វើការកំណត់វាបានណាអូខេឥឡូវយើងអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ Facebook អ្នកទាំងអស់គ្នាដែរអូខេអញ្ចឹងនៅលើកុំព្យូទ័រក៏មានលក្ខណៈដូចគ្នាដែរណាយើងចូលមកកាន់នេះ click សញ្ញានេះមកចូលមកកាន់ setting របស់អ្នកទាំងអស់គ្នាអូខេ setting ហើយយើងរកពាក្យថា video អូខេយើងរកពាក្យថា video នៅខាងក្រោមមាន video អញ្ចឹង video quality នេះ auto video quality អញ្ចឹង quality យើងយក HD យើងអាចកំណត់បើសិនបើយើងមើលឲ្យវាមើល HD
hay auto play off នេះអាចយក on ឬក៏ off អូខេឬក៏ default មានន័យថា on ហើយ caption មានន័យយើងចង់ turn on caption on caption មានអក្សរវា load នៅពេលគេនិយាយវា load ជាពិសេសភាសាអង់គ្លេសជាយើងអាច on off វាបានអញ្ចឹងនៅលើ computer គឺកន្លែងហ្នឹងណាវាអត់មានប៊ូតុង save អីទេគឺការកំណត់តែប៉ុណ្ណឹងទេណាអូខេហើយបើសិនបើអ្នកចង់បានវីដេអូផ្សេងៗទាក់ទងនឹងការប្រើប្រាស់ទូរស័ព្ទផ្សេងៗអាច comment នៅខាងក្រោមនេះណាហើយបើអ្នកចង់បាននៅលើ Android ក៏ធ្វើវីដេអូមួយទៀតនៅលើ Android អាច comment បានប៉ុណ្ណេះអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ